ហើយទៅភាសាមួយទៀតដែលតាក់ទងទៅនឹងដំណឹងទេយើងហៅថាម្រេចហៅទឹកចឹងតែលឺហ៎ម្រេចហៅទឹកអត់ដែរផងលោកគ្រូចាចឹងពេលនេះយើងឃើញម្រេចហៅទឹកនេះចាចឹងអាម្រេចហៅទឹកយើងមានភារៈដែលយើងត្រូវធ្វើគឺមានចាននេះសម្រាប់យើងចាក់ទឹកចូលមានសម្ពុយចានហើយនឹងម្រេចណាមិនសាយម្រេចចឹងដំបូងយើងយើងចាក់ទឹកចូលទៅក្នុងចាននេះចាក់ចានទៀតទៅមើលណាចាឲ្យឃើញផ្ទៃវាខាងលើកំពុងតិចខ្ញុំចាណាតបមកយើងចាក់មកយើងដាក់ម្រេចណារោយម្រេចម្សៅម្រេចហ្នឹងដាក់ទីច្រើនគ្រូដាក់ល្មមតែឲ្យវាណែតពេញនៅលើចានហ្នឹងនៅលើផ្ទៃទឹកនៃចានហ្នឹងចាមានខ្លះដូចលិចចុះអាគ្រាប់គ្រាប់ហ្នឹងអាហេតុអីបានលិចអាគ្រាប់គ្រាប់នោះវាម៉ាក់មានវាធំជាងទឹកហើយបានវាលិចអាតែអាម្សៅដាច់នៅខាងលើទម្ងន់វានេះគឺទម្ងន់ដែលថាគ្រាប់ម្រេចហ្នឹងវាមានទម្ងន់របស់វាអញ្ចឹងវាអាចធ្លាក់ចុះទៅក្នុងនេះតែយើងឃើញម្សៅម្សៅម្រេចចាដាច់ពេញលើផ្ទៃទឹកអាដាច់នៅលើផ្ទៃទឹកណាអញ្ចឹងយើងថាហេតុអីបានអាម្សៅម្រេចនេះដាច់ពេញនៅលើផ្ទៃទឹកអញ្ចឹងយើងឃើញយើងមើលទៅបើយើងគូអាមើលយទៅយើងឃើញដូចជាមានភ្នាសមួយណាចាដូចណាមានភ្នាសមួយរបស់វាប្រកាសភ្នាសមួយនៅលើផ្ទៃកន្លះនេះទឹកនេះចានឹងម្សៅម្រេចអញ្ចឹងគេថាវាកាត់ឡើងដោយសារមូលគិលរបស់ទឹកហ្នឹងវាមានអំពើទៅលើគ្នាកើតកម្លាំងអន្តរកម្មណាកើតកម្លាំងអន្តរកម្មដែលធ្វើឲ្យភ្នាសនៅខាងលើហ្នឹងដូចជាភ្នាសមួយរឹងមាំអញ្ចឹងចាណាហើយលោកគ្រូខ្ញុំអាចដាក់ដៃចូលបានលោកគ្រូអាចផ្ដាច់មូលគិលអាម្រេចនៅលើផ្ទៃទឹកហ្នឹងបានណាធ្វើឯងគាត់ដាក់ដៃមើលតែអាចដាក់ដៃចលក់នៅក្នុងហ្នឹងតែអាចផ្ដាច់ណាចាឡើងដាក់ណាអាចផ្ដាច់កម្លាំងមូលគិលហ្នឹងបានណាអឺរិចនៅតែដាច់ខាងលើផ្ទៃទឹកដែរណាខណៈដកដៃចេញវិញកាលណាយើងដាក់ដៃទៅវាជាប់នេះវិញវាជាប់ណាចាវាជាប់នឹងដៃដល់យើងដកដៃចេញទៅវាដោយសារកម្លាំងអន្តរកម្មវាទាញគ្នាជាប់វិញចឹងអាភ្នាសនៅហ្នឹងគេថាភ្នាសហ្នឹងមានភ្នាសមួយរឹងមាំចាអត់ងាយបំរាយវាបានទេអញ្ចឹងធ្វើម៉េចយើងអាចបំរាយវាបានចឹងខ្ញុំមានមួយទៀតនេះគឺយកសាប៊ូយកដៃនេះជ្រលក់ជាមួយសាប៊ូនេះគឺចាក់សាប៊ូចូលក្នុងនឹងតិចមកដើម្បីចឹងយើងប្រើសាប៊ូហ្នឹងខ្ញុំចាក់ក្នុងនេះសិនស្រួលយកណាចាចាក់ច្រើនតិចណាដើម្បីជ្រលក់ទៅស្រួលឲ្យវាចាដឹកតាមតិចឯងគ្រូចុងដៃឲ្យជោគទៅជោគហើយខ្លាចអស់សាប៊ូគេឥឡូវខ្ញុំដាក់ទៅលើផ្ទៃទឹកហ្នឹងណាដាក់មើលអូខ្ញុំឃើញដូចជាភ្នាសហ្នឹងបានដាច់ចេញណាណាចាហេតុអីបានវាដាច់ចេញអញ្ចឹងលោកគ្រូណាហើយដូចជារត់ទៅកែមកែមចានណារត់ទៅកែមចានចាអត់ចូលមកគ្នាវិញទៅពេលដែលយើងដាក់សាប៊ូទៅអាចលះកដាលចង់កន្លែងណាដែលមានតែនៅគ្រូទៅដាក់ប៉ះហ្នឹងគឺអាមូលគឺវាដាច់ចេញពីគ្នាចាណាដាច់ចេញពីគ្នាមានន័យថាកម្លាំងអន្តរកម្មរវាងមូលគឺទឹកហ្នឹងបានត្រូវផ្ដាច់ចេញត្រង់កន្លែងដែលដៃនៅគ្រូដែលមានប្រដាក់សាប៊ូហ្នឹងណាចាអញ្ចឹងអាមូលគិលនៅខាងនេះវាក៏វាទាញមូលគិលរបស់ទឹកនៅខាងនោះវាទាញអាមូលគិលដែលដាច់ហ្នឹងឲ្យត្រឡប់មកខាងអញ្ចឹងយើងមើលឃើញ
អាម្សៅអាមេរិកហ្នឹងគឺរត់ទៅខាងចា៎វាអត់អាចមកតោងគ្នាវិញអត់អាចមកតោងគ្នាវិញបានដោយសារតែសប៊ូហ្នឹងដូចយើងកោវាណាចា៎យើងកោតែកោនេះគឺគិតថានៅពេលដែលកោទៅតើអាម្សៅអាមេរិកហ្នឹងវាមកជាប់គ្នាវិញអត់ពេលគ្រូកោទៅឃើញដូចធ្លាក់ទៅខាងក្រោមវិញចា៎ណាអត់អាចតោងមកជាភ្នាសដូចមុនណាអត់បានទេអញ្ចឹងតើណាយើងកោទៅយើងឃើញថាអាម្សៅអាមេរិកហ្នឹងវាដាច់ចេញពីកម្លាំងទំនាញរបស់មូលគ្រឹះទឹកនៅលើផ្ទៃហ្នឹងចា៎បានទៀតណាអូ